ជំរាបសួរអ្នកខ្ញុំឈ្មោះញ៉ាត់ស្រីជាលេខពលនាយកនៃសាព័ត៌មានថ្មីថ្មីកភ័យ5នេះថ្ងៃខែវិរៈដែលនេះក្នុងដួងចិត្តរបស់អ្នកខ្ញុំគឺលោកជំទាវអង្គគាត់ថាប្រវីជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីអ្វីដែលអ្នកខ្ញុំបានរៀនសូត្រពីគាត់គឺរបៀបនៃការធ្វើការនិងការដឹកនាំសម្រាប់ឆ្នាំ2021នេះខ្ញុំតាំងចិត្តថាខ្ញុំនឹងចូលរួមលើកកម្ពស់ស្ត្រីតាមរយៈការផលិតព័ត៌មានពីស្ត្រីឯកន្តច្រើនចុះណា